រឿងនីព្រានកុកក៏ដាក់មិត្តនីព្រានបានចូលទៅក្នុងព្រៃដូចសពមួយដងហើយបរបាញ់សត្វបានយ៉ាងច្រើនគេក៏បានដឹកសាច់ពេញរទេះយកមកលក់នៅក្នុងទីក្រុងរាជក្រឹសលើកនេះយើងបានសាច់ល្អនិងមានចំនួនច្រើនយើងនឹងលក់បានច្រើនមិនខានសាច់អើយសាច់ល្អតម្លៃធូរអញ្ចឹងកាត់ឲ្យខ្ញុំមនាលមកខ្ញុំយក2នាលនឹងហើយកាត់ឲ្យពួកយើងម្នាក់ឡើងមកបាទចាប់បន្តិចគ្រានោះធីតារបស់សេដ្ឋីម្នាក់ក្នុងទីក្រុងនោះបានឃើញនីព្រានកុកក៏ដាក់មិត្តហើយក៏មានចិត្តស្រឡាញ់ភ្លាមដោយអំណាចនៃការធ្លាប់រួមរស់ជាមួយគ្នាកាលពីជាតិមុនមាននប់នេះមើលទៅគួរឲ្យស្រឡាញ់ណាស់តាបងមាននប់តើអាចឲ្យខ្ញុំសុំទៅផងបានទេតើនាងចង់ទៅណាដែរគឺខ្ញុំសុំទៅតាមបងមាននប់នឹងហើយខ្ញុំគ្មានទ្រព្យសម្បត្តិអ្វីទេគឺរកមួយថ្ងៃរស់មួយថ្ងៃទេមិនអីទេបងមាននប់ខ្ញុំអាចរស់នៅជាមួយបងបានកុំបារម្ភអ្វីឡើយក្នុងពេលដែលនាងព្រានកុកក៏ដាក់មិត្តបានវិលត្រឡប់ទៅស្រុកវិញនាងសេដ្ឋីធីតាបានរត់ទៅតាមនាងព្រាននោះហើយក៏បានគ្នាជាប្តីប្រពន្ធរហូតដល់បានកូនប្រុស7កូនស្រី7ហើយគិតទៅមិនសមណាប្រពន្ធសម្លាញ់មកប្រើជីវិតលំបាកវេទនាជាមួយបងសោះប្តីសម្លាញ់កុំនិយាយយ៉ាងនេះអីធម្មតាប្តីប្រពន្ធត្រូវចេះរួមសុខរួមទុក្ខជាមួយគ្នាអញ្ចឹងហើយទោះបីថាយើងមិនមានទ្រព្យសម្បត្តិនឹងគេតែយើងមានក្តីស្រឡាញ់ពិតប្រាកដមានកូនក៏ដល់យើងនេះហើយគឺជាសុភមង្គលគ្រួសារនោះប្រពន្ធសម្លាញ់បងពិតជាសូមអរគុណអូនណាស់ដែលព្រមរួមដំណើរជីវិតជាមួយបងថ្ងៃមួយព្រះសាស្តាទ្រង់ទតព្រះនេតឃើញឧបនិស្ស័យរបស់នាយព្រានកុកក៏ដាក់មិត្តព្រមទាំងកូនបង្កើតនិងកូនប្រសារទាំងអស់នោះទើបព្រះអង្គយាងទៅកន្លែងដាក់អន្ទាក់របស់នាយព្រាននោះជាមុនហើយទ្រង់សម្ដែងនៅស្នាមព្រះបាទនៅក្បែរអន្ទាក់នោះថ្ងៃនេះអូននៅផ្ទះជាមួយនឹងកូនប្រសារប្រុសស្រីចុះបងទៅមើលអន្ទាក់បន្តិចណាចាបងទៅចុះហើយឆាប់មកវិញណាអាលហូបបាយជុំគ្នាម្ដងកុំអារម្មណ៍អីបងនឹងប្រញាប់មកវិញកាលនេះព្រានទៅដោះអន្ទាក់មិនឃើញមានសត្វជាប់អន្ទាក់ឃើញមានតែស្នាមព្រះបាទនិងព្រះសាស្តាកំពុងគង់នៅក្បែរអន្ទាក់របស់ខ្លួនក៏នឹកគិតថាទ្រង់បានដោះលែងសត្វចេញពីអន្ទាក់អស់ហើយក៏ក្រោធខឹងយ៉ាងខ្លាំងហើយលើកនៅស្នាធ្នូទាញដំឡើងយ៉ាងមាំដើម្បីនឹងបាញ់ព្រះអង្គតែដោយពុទ្ធធានុភាពព្រានមិនអាចនឹងបាញ់ព្រះអង្គបានឡើយយីសមណៈត្រងោលមិនបានជាលែងសត្វរបស់យើងនេះណែយកមួយព្រួយនេះទៅចំណែកពួកកូនប្រុសស្រីមិនឃើញឪពុកវិលត្រឡប់មកផ្ទះវិញទើបចាប់ធ្នូស្នាដើរទៅរកឪពុកស្រាប់តែឃើញព្រះសម្មាសម្ពុទ្ធនឹកគិតថាជាបច្ចាមិត្តជាមួយនឹងឪពុករបស់ខ្លួនក៏ទាញធ្នូស្នាឡើងដើម្បីនឹងបាញ់ព្រះអង្គតែមិនអាចបាញ់ព្រះអង្គបានហេតុម្ដេចក៏ទៅបាត់ទាំងឪពុកទាំងកូនយ៉ាងនេះមិនកើតទេត្រូវតែមើលខ្លួនឯងហើយចំណែកឯភរិយាបានដឹងថាប្តីនិងកូនប្រុសស្រីបាត់យូរពេកក៏មនីនាំកូនប្រសារទាំង7នាក់ទៅតាមហើយបានឃើញកូនប្រុសស្រីនិងស្វាមីកំពុងតែឈរទាញធ្នូស្នាបាញ់ព្រះសាស្តាសូមអ្នកទាំងអស់គ្នាកុំបាញ់ព្រះបិតារបស់យើងឡើយហានេះគឺជាព្រះបិតាប្រពន្ធសម្លាញ់ទេឬនាយព្រានបានឮដូច្នេះហើយក៏គិតថាព្រះសាស្តាជាឪពុកក្មេកឯពួកកូនក៏គិតថាជាជីតាហើយបានប្រែចិត្តគំនិតជាថ្មីបានក្រាបថ្វាយបង្គំសុំទោសចំពោះព្រះអង្គនិងសូមយកព្រះអង្គជាទីពឹងទីរលឹកស្មើនឹងជីវិតព្រះសាស្តាទ្រង់សម្ដែងនៅអនុបុព្វីកថាធ្វើឲ្យព្រានព្រមទាំងបុត្រធីតាគ្រប់គ្នាបានសម្រេចសោតាបតិផលស្រេចហើយទើបស្ដេចយាងត្រឡប់មកត្រាស់ពន្យល់រឿងនោះដល់ព្រះអានន្ទនិងភិក្ខុទាំងឡាយបបិទ្ធព្រះអង្គដ៏ចម្រើនពេលចប់ព្រះធម្មទេសនាតើភរិយារបស់នាយព្រានបានសម្រេចអ្វីដែរមនាលភិក្ខុទាំងឡាយភរិយារបស់នាយព្រានកុកក៏ដាក់មិត្តបានសម្រេចសោតាបតិផលតាំងតែពីនាងនៅជាកុមារីមកម្លេះមនាលភិក្ខុទាំងឡាយព្រះសោតាបានមិនដែលសម្លាប់សត្វមានជីវិតឡើយបើដំបៅមិនមាននៅក្នុងបាតដៃទេបុគ្គលក៏បីនាំយកថ្នាំពឹសដោយបាតដៃបានថ្នាំពឹសតែងមិនជ្រាបចូលទៅកាន់បាតដៃដែលគ្មានដំបៅយ៉ាងណាបាបប្រមេងមិនមានដល់បុគ្គលអ្នកមិនធ្វើយ៉ាងនោះដែរឧបនិស្ស័យដែលបុគ្គលធ្លាប់បានសាងជាមួយគ្នាក្នុងអតីតជាតិនឹងបានជាបច្ច័យឲ្យជួបគ្នា
คล้ายជាប្តីប្រពន្ធនឹងគ្នាបានចំណែកទង្វើរបស់ប្តីឬទង្វើរបស់ប្រពន្ធមិនអាចទទួលផលជំនួសគ្នាបានឡើយព្រោះហេតុនោះទាំងប្តីនិងប្រពន្ធគប្បីសន្សំអំពើជាកុសលរៀងៗខ្លួនព្រោះថាទង្វើបុគ្គលណាធ្វើបុគ្គលនោះជាអ្នកទទួលផលផ្ទាល់សូមចុចលើប៊ូតុង Subscribe រួចចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូជាទីជ្រះថ្លាជាច្រើនទៀតពីមេគីព្រះធម៌នាំមកជូនដោយ Medphone